tu ca sang ăn hăng khnhom tăng vi cha ខ្ញុំសូមថ្វាយផ្កាដល់ព្រះឈ្នះមីពុផាំងគុងឡាំងសការាំងបោជីកំរងមាលីសំណំបាញ់ការីប៉ាឡូកាំងទីប៉ាំងបូជាងគ្រប់អង្គព្រះនីវន្តីជ្រះថ្លាបូជាប្រតិបពន្លឺភ្លឺថ្លាក្នុងដែនសីមាព្រះមហាកនកតបូជាព្រះធាតុព្រះពោធិព្រឹកណាពុទ្ធរូបសន្ធឹកខ្ញុំនឹកលំអត់លំអន់អង្កាយដោយចិត្តបរិសុទ្ធខ្ញុំសូមរួយផុតចាំងភយន្តរាអន្តរាយខាងក្រៅអន្តរាយខាងក្នុងអើយកិលង្ភងផងអន្លង្ភងផងកិលង្ទាំងឡាយសូមអោយគៀជាគៀសូមអោយជាងកិច្ចចាក់ចេញអោយឆ្ងាយសូមឆ្លងអង្គបាយដល់សួគាល័យសូមនៅទេវលោកបានស្ដាប់ទេសនា
កុំចលាមនីចាត់ដៃសុំបានមេអង្គផលសម្រាប់ចោកជ័យឆ្លងផាត់វាបៃណពៀនសក់ងងសុំអនុមោទនាបោតំមេពំរិកមេណៃចិត្តណែแต่งตู้
ប្រាសូមអនុមោទនាការកាច់ការបូជានៅគ្រឿងសក្ការៈ
ជើងខ្ញុំមានចិត្តត្រេកអបអរបែកកើតជ្រះថ្លាវាយសង្ស្នាដោយក៏រឹកដើម្បីយកផលឡានឹងលួលីខ្លួនចាភពចាភ័យត្រប់ដោយសាមលុបបនសាំងស្ដាតើបយកនៅកាឆាមកក្រងធ្វើភួងមាលីបងក្លិនសែងគ្នាសូមបូជាដល់ប្រាំងពុតព្រះធម៌និងព្រះសង្ឃប្រសើរអង្គសាបរិសុទ្ធត្រៃរតពងពួងផុតដោយសាមកត់លោកទាំងបីយើងខ្ញុំទាំងអង្គនេះតែងកំព្រាទាំងប្រុងស្រីប្រាត់ប្រាំងក្នុងលកៃប្រពន្ធប្តីបត់ធីតាតែងជួបនឹងឈឺចាប់តែងកើតស្លាប់ជាធម្មតាកើតក្តីតុងក្តៅសារកអ្នកណាជួយពំបានដែលជាយើងខ្ញុំបោជាពួងមាលីស្រង់ភូមិឋានត្រៃលោកទាំងបីឯតកានសូមឲ្យបាន
នីសិក្សាទូការបងប្អូនកណាលោកម្ចាស់គុកប្រអងអនុមោទនីការបូជាផ្កាកាច់ការព្រមទាំងការស្មូននៅបាត់ផ្្វាយការអតិថិដើមចំពោះគុណព្រះសម្មាសម្ពុទ្ធអនុមោទនីពំពារៃងើបមុខកសនារាម្ដេចក៏មកសោកអត់ស្រាស្រាណៃតាំងចិត្តសច្ចរិតទាំងប៉ុន្មានស្មងស្មានចេញមកអើយក៏សិនត្រាសហរពេជ្រក៏ស្ដាច់យាងមកហើយប្រាច់ឡើយក៏នៅអើយតែសោកបើត្រង់ខ្ញាស្ដាញ់យាងទៅវិញណាមិនអាសាក្តីបំណងអើយទេឬអ្វីបណ្ដានួននាងភីលៀងស្រីដាក់សមួយដាក់ហ្នឹងដាក់មាន3តែអសោកសត្វត្រៃអើយភ័យញោអងអើយយកគ្រឿងសំអាងយកមកត្រង់លៀបលៀងសពអងអើយភ្ញាក់កាយាប្រងស្មារតីក្សត្រីចលីលីទៅអានអបាទីព្រះចេថាងអើយកូនយកទៅដាក់នឹងពោះព្រះអង្គអង្គនេះចាតឹងណែថាដល់វៃអ្នកបានជាហោស្រស្រងអើយពំដាច់ឡើយពីដើមឡើយនរណានឹងខត់ខាំងតើអ្នកណាមួយមកបាញ់ខ្ញុំអើយខ្ញុំដើរតម្រង់ទៅដងទឹកដៃកណែអីឌៀតក្អមជាមួយអំរឹកលាន់ស្នូក៏ក្រឹកងាអើយ
างไอพี่ช่วยกระดับติ๊กตักให้บ่าวๆทั้งอ๋อគ្នាโซตังลังโจตักเตเลมซั่นติเจบัดให้